ពេលនេះខ្ញុំស្រឡាញ់គេហើយស្រឡាញ់គេមែនតើហើយស្រឡាញ់ហើយនៅចិត្តមិនរួចទេណាទាំងចិត្តទាំងកាយគេឲ្យអូនថែរក្សាពីពេលនេះណាយើងជីវិតមួយរួចឆ្នាំចាំឲ្យរកអូនមានតែបងហើយបងក៏មានតែអូនជីវិតនេះអូនជារកបងហើយណាមិនចង់ឲ្យមានអ្នកផ្សេងស្និទ្ធស្នាលនឹងជីវ៉ាបងចង់ប្រាប់ថានឹងអបអូនឲ្យចូលតែខ្ញុំស្រឡាញ់គេមែនទេខ្ញុំស្រឡាញ់គេមែនទេស្រឡាញ់គេមែនទេចូលប្រាប់ខ្ញុំផងពីខ្លះសុបិនបានគេបីត្រូវកងស្និទ្ធស្នាលពីពងដឹកគុំសង្សារ